អត្តមង្គណវន្តបាតបੰសង្វរតមង្គខ្ញុំប្រកាសករណាសូមថ្វាយបង្គំនៅលោកអង្គទូលេព្រះបាទនៃព្រះសម្មាសម្ពុទ្ធដល់ប្រសាទគង់ខ្ពស់ដោយអវយវៈដ៏អន់ដាំគេត្បងពុទ្ធេយោខលិតោទោសោតងអណាដែលខ្ញុំធ្វើឲ្យភ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតោតាំងមមោសូមព្រះពុទ្ធជាម្ចាស់ដល់ខ្ញុំព្រះករុណា